បាទអនុញ្ញាតលមនកាយគ្រប់ជំរាបសួរសម្ដេចទ្រង់អាដាមលោកជំទាវលោកលោកស្រីប្រិយមិត្តទូរទស្សនិកជនជាទីគោរពនិងជាទីមេត្រីនៅវេលាម៉ោង2:21ដែលត្រូវនឹងថ្ងៃឈានចូលអធិស្ឋានដែលឈានចូលថ្ងៃទី10ខែមករាឆ្នាំ2026គឺមានករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលស្ថិតនៅតាមបណ្ដោយនឹងមហាវិថីសហព័ន្ធរុស្ស៊ីអឺចំណុចត្រង់នឹងទល់មុខអតីតប្រលានយន្តហោះពោចតុងចាស់ផ្ទាល់តែម្ដងប្រិយមិត្តទូរទស្សនិកជននៅក្នុងករណីនេះដែរគឺថារថយន្តដឹកតំណែង ធំធំមួយគ្រឿងក៏បានតែឆ្លងកាត់ផ្លូវសហព័ន្ធរុស្ស៊ីអឺដែលស្ថិតក្នុងទល់មុខចំណុចត្រង់ទល់មុខអតីតរលានយន្តហោះពោធិចតុងតាដែលស្ថិតក្នុងអតីតសកម្មភាពទី2ខណ្ឌពោធិ៍សែនជ័យរាជធានីភ្នំពេញគឺថាក្នុងករណីដែរមិនបណ្ដាលឲ្យមាននរណារងរបួសទេគ្រាន់តែខូចខាតរថយន្តព្រុសផ្នែកខាងមុខយ៉ាងដំណំផ្ទាល់តែម្ដងប្រិយមិត្តទូទាំងជនដែលយើងឃើញហើយថាក្នុងករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះដែរឃើញវត្តមានកម្លាំងសមត្ថកិច្ចលោកក៏បានចុះមកដល់ទីតាំងចំណុចកថាដើម្បីឲ្យយកវត្ថុរាងសងខាងដើម្បីយកទៅ រក្សាទុកនៅឯអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យដើម្បីរងចាំការដោះស្រាយគ្នាតាមនីតិវិធីច្បាប់ផងដែរដែលយើងទទួលបានពីទូតអឺព័ត៌មានវិតាំងចំណុចកថាគឺមានរថយន្តអឺតូចតាព្រុសមួយគ្រឿងប្រិមត្តទូទេជនដែលធ្វើដំណើរពីកើតម្លិចមកដល់ទីតាំងចំណុចកថាក៏ត្រូវរថយន្តដឹកតំណែងនេះក៏បានឆ្លងកាត់ក៏បានបុកយ៉ាងពេញទំហឹងបណ្ដារងការខូចខាតផ្នែកខាងមុខគាត់ថាដាច់ផ្លាកលេខពាក់កណ្ដាលប្រិមត្តទូទេជន គេថាយើងមកមើលស្លាកលេខរថយន្តទាំងអស់គ្នាប្រិមិត្តបាទប្រិមិត្តទូទាំងជនហើយយើងមកមើលស្លាកលេខរថយន្តម៉ាកតូយតាព្រុសខាងលើនេះទាំងអស់គ្នាប្រិមិត្តដែលមានពាក់ស្លាកលេខភ្នំពេញ 2CE 70និង76គឺថារងការខូចខាតផ្នែកខាងមុខយ៉ាងដំណំតែម្ដងប្រិមិត្តទូទាំងជនហើយជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះគឺមិនបណ្ដាលឲ្យមាននរណារងរបួសទេគ្រាន់តែខូចខាតទ្រព្យសម្បត្តិរថយន្តទាំងសងខាងតែប៉ុណ្ណោះប្រិមិត្តទូទាំងជនឥឡូវក៏ឃើញថាវត្តមានសមាជិកលោកក៏បានចុះមកដល់ទីតាំងចំណុចកែតដើម្បីគំគូសវាស់វែង អឺយកវត្ថុតាងសងខាងទៅឯអធិការដ្ឋានខណ្ឌពោធិ៍សែនជ័យដើម្បីឲ្យវាស់វែងអនុវត្តទៅតាមនីតិវិធីច្បាប់ផងដែរប្រិយមិត្តទូរទស្សជនហើយយើងមកមើលរថយន្តដឹកតំណែងនេះទាំងអស់គ្នាប្រិយមិត្តដែលមានពាក្យស្លាកលេខភ្នំពេញ 2CA 36និង10គុតគឺថារងការខូចខាតរថយន្តខាងលើនេះគឺថាឆ្លងកាត់ផ្លូវសហព័ន្ធរុស្ស៊ីប្រិយមិត្តទូរទស្សជនត្រង់ចំណុចនឹងមុខអតីតប្រលានយន្តហោះពោធិ៍ចតុងចាស់ហ្នឹងផងដែរ បាទប្រិយមិត្តខ្ញុំបាទកដោសក៏សូមបាក់ឡាយត្រឹមប៉ុណ្្នេះសិនព័ត៌មានបន្ថែមក៏ដូចជារូបភាពយើងនឹង update ចូលទៅក្នុងក្រុម Channel Telegram របស់អង្គភាពសារព័ត៌មានកលីលីជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍ខាងលើនេះខ្ញុំបាទកដោសក្នុងក្រុមការងារក៏សូមខន្តីពីទោសរាល់ពាក្យពេញកាយការត្រង់ណាមសំរុំក៏សូមខន្តីអភ័យទោសដល់ខ្ញុំបាទកដោសក្នុងក្រុមការងារផងខ្ញុំបាទកដោសក្នុងក្រុមការងារក៏សូមអរគុណនិងសូមជម្រាបលា។